ឯសិល្បៈគុនខ្មែរសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទក៏សូមលំអរកាយគោរពជម្រាបសួរប្រិយមិត្តអ្នកនិយមគាំទ្រវិស័យកីឡាប្រដាល់គុនខ្មែរមិនថាពុកម៉ែបងប្អូនកំពុងតែរស់នៅទឹកដីព្រះរាជាណាចក្រកម្ពុជាក៏ដូចជាកំពុងតែរស់នៅទឹកដីឯនីសមុទ្រនោះទីថ្ងៃនេះផងដែរខ្ញុំបាទខាត់ស្តង់ដាមានជាព័ត៌មានថ្មីមួយដែលតាក់ទងទៅនឹងកីឡាករសុកធីហាកាកាមុននឹងចូលទៅសាច់រឿងលំអិតនោះប្រិយមិត្តទាំងអស់គ្នាសូមកុំភ្លេចចូលរួមចុចពាក្យ Subscribe នៅ Channel YouTube ប្រដាល់ KH ឬក៏អាចចូលទៅ follow page ស្តង់ដារគុនខ្មែរទាំងអស់គ្នាផងប្រិយមិត្តទាំងអស់គ្នាប្រហែលជាជ្រាបនឹងដឹងរួចមកហើយអំពីព័ត៌មានកីឡាករសុកធីហាកាកាត្រូវបានតម្រូវថៃចាប់ខ្លួនបាទតាក់ទងទៅនឹងការប្រើប្រាស់គ្រឿងញៀនហើយអ្វីដែលសំខាន់គឺរកឃើញបាទក្របឆ្នាំបាទនៅនឹងខ្លួនសុកធីចំនួន5ក្របទៀតផងអ្វីដែលសំខាន់ទោសសុកធីនេះបាទទោសអ្នកប្រើប្រាស់គ្រឿងញៀននេះគឺអាចជាប់បាទពន្ធនាគារពី45ថ្ងៃទៅ3ខែណាប្រិមត្តណាបាទនេះបើតាមព័ត៌មានដែលទទួលបានហើយត្រូវបង់ប្រាក់ពិន័យបាទថែមទៅទៀតបាទថែមទៀតអញ្ចឹងបន្ទាប់ពីទទួលបានព័ត៌មាននេះហើយឥឡូវនេះយើងមានព័ត៌មានអាប់ដេតថ្មីមួយដែលតាក់ទងទៅនឹងលោកគ្រូហ៊ុនចាន់រាជវិញម្ដងលោកគ្រូហ៊ុនចាន់រាជបានទម្លាញរឿងមួយដែលលោកចង់អនុមសុខធីឲ្យវិលត្រឡប់មកទឹកដីកម្ពុជាវិញដែលលោកគ្រូហ៊ុនចាន់រាជដែលជាអ្នកជ្រោមជ្រែងកីឡាករសុខធីបានទៅប្រកួតនៅសង្វៀនលំដាប់ពិភពលោកមានន័យថាសង្វៀនលំដាប់លេខ1ហើយនៅទ្វីបអាស៊ីនាពេលបច្ចុប្បន្ននេះគឺ World Championship ដែលលោកមានបំណងចង់នាំសុខធីត្រឡប់មកកម្ពុជាវិញប៉ុន្តែលោកមិនទាន់ដឹងពីដំណោះស្រាយនៅឡើយទេអញ្ចឹងដំណោះស្រាយបើតាមខ្ញុំដឹងច្បាប់នៅថៃអាចនឹងជាប់ពន្ធនាគារ45ថ្ងៃបាទយ៉ាងតិចការឃុំខ្លួនហើយបង់លុយធានាឲ្យនៅក្រៅឃុំណាប្រិមត្តណាបាទដោយសារទោះការប្រើប្រាស់នេះវាមិនធ្ងន់ធ្ងរដោយការជួញដូរទេនៅថៃអញ្ចឹងតាក់ទងទៅនឹងការនាំមកវិញតើសុខធីប្រជុំអីខ្លះមានអ្នកគ្រប់គ្រងមួយចំនួនដែលមាន Facebook ដាក់ថាអ្នកគ្រប់គ្រងនេះតាក់ទងទៅនឹងវិស័យកីឡាបណ្ដាល់គុនខ្មែរអញ្ចឹងទៅគឺធ្លាប់បានបើកការវាយប្រហារទៅលើកីឡាករសុខធីហាកាកាហ្នឹងណាប្រិមត្តបាទបានបើកការវាយប្រហារទៅលើកីឡាករសុខធីហាកាកាហ្នឹងអញ្ចឹងក្នុងនាមខ្ញុំជាប្រជាពលរដ្ឋកម្ពុជាមួយរូបហើយក៏ជាអ្នកតាមដានវិស័យកីឡាប្រដាល់គុនខ្មែរខ្ញុំចង់សំណូមពរទៅប្រិយមិត្តទាំងអស់គ្នាថាគួរតែណាប្រិមិត្តបើកចិត្តឲ្យទូលាយចំពោះបញ្ហាសុខភាពនេះបាទសូមបើកចិត្តឲ្យទូលាយសុទ្ធតែជាខ្មែរទេហើយគាត់ទៅវាយវាយតំណែងខ្មែរទេគាត់មិនមែនទៅវាយតំណែងថៃទេគាត់លើកមុខមាត់កម្ពុជានៅសង្វៀនពិភពលោកដែរបាទចុងក្រោយគាត់វាយនៅវ៉ាន់គាត់ឈ្នះកីឡាកររបស់ចិនបាទវាយមួយដៃចុងដង្ហើមហ្នឹងកីឡាករចិនវាយឡើងកើតហ្នឹងនៅប្រិមត្តណាបាទគាត់លើកទង់ជាតិកម្ពុជាដែរអញ្ចឹងរឿងអាក់អន់ស្រពោនចិត្តកាលពីមុនហ្នឹងខ្ញុំចង់សំណូមពរទៅដល់ប្រិយមិត្តមួយចំនួនដែលគាត់ធ្លាប់បានបើកការវាយប្រហារទៅលើកីឡាករសុខធីជាដើមហ្នឹង
បាទសូមបើកចិត្តឲ្យទូលាយហើយបំភ្លេចរឿងមិនល្អហើយទុកឱកាសឲ្យគាត់ចាប់យករឿងល្អល្អនាពេលបច្ចុប្បន្នផងបាទនាពេលបច្ចុប្បន្នផងយើងដឹងទាំងអស់គ្នាហើយប្រិមិត្តបាទថាកីឡាករសុខធីហើយការការនៅថៃក្រៅពីអាជីពជាកីឡាករប្រដាល់នេះក៏អត់មានអាជីពអីផ្សេងទេឥឡូវនេះត្រូវក្លឹបដេញចេញផងហើយត្រូវចាប់ខ្លួនផងភរិយាក៏ត្រូវបែកបាក់ទៀតបាទអញ្ចឹងគឺគាត់តែលតោលមែនទែនបាទនិយាយពីសុខធីតែលតោលខ្លាំងណាស់បាទនៅប្រទេសថៃហ្នឹងណាប្រិមិត្តណាបាទអញ្ចឹងបើសិនជាយកគាត់មកកម្ពុជាខ្ញុំគិតថាបាទខ្ញុំគិតថាអាចដោះខាត់គាត់បន្ថែមទៀតបានអ្វីដែលសំខាន់បំផុតសម្រាប់កីឡាករគឺវិន័យវិន័យតឹងកីឡាករល្អវិន័យធូរកីឡាករស្រាយតាមអំពើចិត្តនេះគឺជាការប៉ះឲ្យប្រិមិត្តឃើញស្រាប់ហើយកីឡាករមួយចំនួនវាយបានលុយទៅបាត់ឈឹងបាទអស់លុយចាប់ដើមទៀតត្រាម៉ាណែផុសតាមបណ្ដាញសង្គមអញ្ចេះមួយអញ្ចោះពីរអីចឹងទៅអ្នកដឹងមិនដឹងយកលុយទៅដាស៊ីផឹកអីចឹងទៅណាដល់ពេលក្លឹបនិយាយតិចតួចអត់បានទេអាងអីដើរចេញពីក្លឹបតាំងខ្លួនឯងជាធំដល់អស់លុយចាប់ដើមត្រាម៉ាចង់វិលមករកគុណខ្មែរអីចឹងទៅបាទកីឡាករមួយចំនួនឯហ្នឹងខ្ញុំនិយាយមួយចំនួនឯអ្នកមានខ្លួនយកក៏យកអ្នកមិនមានខ្លួនក៏រើដាក់ខ្លួនឯបាទខ្ញុំសំណូមពរអញ្ចឹងចុះអញ្ចឹងគួរតែផ្ដល់ឱកាសឲ្យសុខធីផងបាទគីឡូ60សុខធីវាយនេះបាទគីឡូ60 61ក៏វាយបានអញ្ចឹងគួរតែផ្ដល់ឱកាសឲ្យគាត់ផងហើយសង្ឃឹមថាលោកគ្រូហ៊ុនច័ន្ទរាជនឹងកត់គូអំពីបញ្ហានេះបាទខ្ញុំគាំទ្រលោកគ្រូហ៊ុនច័ន្ទរាជពេញបេះដូងតែម្ដងតាតងទៅនឹងការចង់យកកីឡាករសុខធីមកវាយនៅកម្ពុជាវិញបាទផ្ទះគេមិនល្អដូចផ្ទះយើងទេណាប្រិមត្តណាបាទស្រុកគេមិនល្អជាងស្រុកយើងទេនេះគឺជាការប៉ិនអញ្ចឹងតាតងទៅនឹងទីផ្សារកីឡាកម្ពុជាយើងទីផ្សារកីឡាមិនចាញ់ទីផ្សារនៅថៃទេបាននិយាយពីកីឡាករយើងនាពេលបច្ចុប្បន្ននេះវាយក្នុងស្រុកកំរប់គេថាបំពេញតម្រូវការទីផ្សារក្នុងស្រុកសឹងតែរមិនគ្រប់ផងនាពេលបច្ចុប្បន្ននេះនៅប្រិមត្តចេញពីសង្វៀនមួយទៅវាយសង្វៀនមួយចេញពីមួយទៅមួយបាទតាមការមើលឃើញរបស់យើងសពថ្ងៃនេះអញ្ចឹងកម្រិតប៉ុនសុខធីនេះខ្ញុំគូថាផ្ដល់ឱកាសឲ្យគាត់នរណាក៏ធ្លាប់ខុសណានរណាគេក៏ធ្លាប់អសាងកំហុសដែរនៅក្នុងជីវិតនេះគាត់ថាតិចហើយនឹងច្រើនអញ្ចឹងបើសិនជាមានការនាំយកសុខធីមកកម្ពុជាមែនបាទខ្ញុំគិតថាល្អហើយខ្ញុំគ្រប់គ្រងចង់ឲ្យមានការនាំមកមែនណាប្រិមត្តបាទស្ដាយសមត្ថភាពគាត់កម្រិតប៉ុនសុខធីនាពេលបច្ចុប្បន្ននេះបើចង់បានកម្រិតប្រហាក់ប្រហែលគាត់ណាត្រូវចាយពេល 3-4 ឆ្នាំម្ដងមិនខ្ចង់ប្រិមត្តបាទស៊ីសងទៅលើទេពកសលការចាប់យកក្បួនច្បាប់ក្បាច់បាទបច្ចេកទេសហ្នឹងគឺត្រូវការចាយពេលច្រើនណាស់អញ្ចឹងបើសិនជាអាចលើកទូពីបាទរឿងពីមុនបានណាដល់គាត់នឹងឃើញថាមិនចង់ឲ្យមានរឿងល្អកកណារឿងពីមុនហ្នឹងយើងបំភ្លេចចោលទៅបាទហើយនៅពេលបច្ចុប្បន្នហ្នឹងគូតែផ្ដល់ឱកាសឲ្យគាត់បាទហើយណាមួយលោកគ្រូសានសាយ័នបាទនៅស្រុកខ្មែរយើងហ្នឹងក៏គាត់ជាគ្រូបង្វឹកមួយនៅឈុតជំរើសជាតិដែរអញ្ចឹងខ្ញុំគិតថាបើយកសុខធីមកបាទគឺជារឿងល្អបាទគឺជារឿងល្អគាត់អាចហ្វឹកហាត់នៅក្លឹបលោកគ្រូ
ហ៊ុនចាន់រាជក៏បានណាហាត់ជាមួយលោកគ្រូសានសាយ័ន្តផងនៅជម្រើសជាតិនឹងក៏បានបាទណាតែគាត់មិនមែនជាជម្រើសជាតិទេគាត់ប៉ុន្តែគាត់អាចហ្វឹកហាត់នៅក្នុងក្រុមជម្រើសជាតិបាននឹងគឺជារឿងល្អមែនតើប្រិមត្តបាទខ្ញុំសប្បាយចិត្តពេលដែលលោកគ្រូហ៊ុនចាន់រាជបង្ហើបអំពីរឿងនេះបាទលោកគ្រូហ៊ុនចាន់រាជក៏ស្ដាយសមត្ថភាពសុខធីបាទហើយណាមួយសម្ពាធផ្លូវចិត្តគាត់នឹងគឺធ្ងន់ណាស់បាទធ្ងន់ណាស់ការឈ្លោះបែកបាក់គ្រួសារបញ្ហាក្លឹបការដេញគាត់ចេញបាទឈានទៅដល់ការប្រើប្រាស់ថ្នាំញៀននៅរហូតដល់តម្រូវថៃចាប់ខ្លួននឹងប្រិមត្តគឺបាទអណ້ອຍអសូរគាត់ណាស់បាទអណ້ອຍអសូរគាត់ណាស់មិនមែនថាខ្ញុំឃើញគាត់ខុសអញ្ចឹងហើយខ្ញុំតកាន់ជើងគាត់គឺអត់ទេតែសេចក្តីអាណិតខ្ញុំគឺអាណិតគាត់បាទអាណិតគាត់អញ្ចឹងប្រិមត្តអស់គ្នាតាក់ទងទៅនឹងព័ត៌មាននេះប្រិមត្តគ្រប់គ្រងលោកហ៊ុនចាន់រាជទេហើយបើខ្ញុំលើកទៅលើសលួសត្រូវខុសដោយប្រការណាមួយនោះក៏សូមខន្តីអភ័យទោសជាចុងក្រោយខ្ញុំបានខាន់ស្តង់ដាក៏ដូចជាប្រដាល់ KH រួមទាំងស្តង់ដាគុណខ្មែរសូមជម្រាបលាប្រិមត្តសិល្បៈគុណខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុណខ្មែរខ្លា